តែប្រយ័ត្នចំណីអាហារឥឡូវគួរឲ្យខ្លាចជាងអ្វីជាងជំងឺផ្សេងផ្សេងទាំងអស់ពីមុនព្រោះថាពីមុនគេខ្លាចជំងឺអេដបាទបាទឥឡូវជំងឺអេដគេលែងខ្លាចហើយព្រោះថាមានថ្នាំពយាមានអីឥឡូវដល់ថ្នាក់ខាងសុខភាពពិភពលោកគេរកឃើញនៅថ្នាំព្យាបាលជំងឺអេដជាសះស្បើយទៀតអ្វីដែលគេខ្លាចឥឡូវគឺគ្រោះថ្នាក់ចរាចរណ៍និងចំណីអាហារការហូបចុកនេះតែម្ដងគឺគួរព្រួយបារម្ភជាងព្រោះថាឥឡូវនេះហូបតែម្សិលមិញកើតនៅជំងឺផ្សេងផ្សេងជាច្រើនព្រោះថាយើងឃើញមករយៈមុនមាននៅជំងឺផ្ដាសាយបាក់សៃផ្ដាសាយជ្រូកដល់ជំងឺជ្រូកត្រជាក់ខៀវរហូតដល់ជំងឺមានមាន់ទាអីផ្សេងផ្សេងជំងឺផ្លាច់ផ្លាយអ៊ីបូឡាអីណាគឺច្រើនមែនតើលោកពិសីអញ្ចឹងគឺដោយសារកើតដោយសារតែជាតិគីមីគ្នាចាដោយសារតែរបបអាហារចំណីអាហារមានសារធាតុគីមីនេះឯងចាទូទស្សនិកជននៅខេត្តកំពង់ធំថ្ងៃទី30ខែមិថុនាលោកសៃនូរ៉ាប្ររិចអញ្ញាអមរងអមសាលាដំបងខេត្តកំពង់ធំបានដឹកនាំមន្ត្រីកម្មគនត្រូលនិងមន្ត្រីពាណិជ្ជកម្មជាប់បិទសិប្បកម្មធ្វើកាទៀមមួយកន្លែងដែលមានសារធាតុគីមីនៅក្នុងផ្សារស្ទូងមន្ត្រីកម្មគនត្រូលបានប្រាប់ឲ្យដឹងថាគុយទាវបន្ទះដែរមិនទាន់ហាន់ចេញជាសរសៃល្អិតៗនោះមានសារធាតុផ្សំដោយសារធាតុគីមីច្រើនបំផុតចាអូហូរហូតដល់79គីឡូក្រាមយើងដឹងហើយថាសារធាតុគីមីគឺប៉ះពាល់ទៅដល់សុខភាពធ្ងន់ធ្ងរខ្លាំងណាស់លោកពិសីកើតឲ្យបណ្ដាឲ្យកើតមាននៅជំងឺផ្សេងផ្សេងខ្ញុំមិនដឹងថាគាត់ដឹងហើយហេតុអីបានជាគាត់នៅតែប្រព្រឹត្តបាទនេះគាត់លក្ខណៈថាចង់ខ្មែរធ្វើបាបខ្មែរគេដែរគាត់ជាជនជាតិខ្មែរគាត់ប្រើរបស់គីមីដើម្បីបំពុលខ្មែរគ្នាឯងគឺគាត់លែងខ្វល់ហើយធ្វើម៉េចឲ្យតបានលុយហើយបានទៅសេដ្ឋកិច្ចក្នុងខ្លួនចាគិតប្រយោជន៍ខ្លួនឯងជាជាងប្រយោជន៍ជាតិប្រយោជន៍សង្គមប្រយោជន៍ជីវរដតីគឺគាត់គិតប្រយោជន៍ខ្លួនគាត់តែម្ដងអាចនិយាយថាចាត់ទុកថាចូលលក្ខណៈអាត្មានិយមណាគិតតែប្រយោជន៍ផ្ទាល់ខ្លួនមិនគិតទៅសុខភាពអ្នកដតីគាត់មិនដឹងថាគាត់ធ្វើនេះវាមិនមែនអត់ប៉ះពាល់ដល់កូនចៅគាត់ទេហោះតែទិញកាទៀវញ៉ាំកាទៀវផលិតមកវិញណាពូខ្លួនឯងអ៊ំខ្លួនឯងចាមិនអញ្ចឹងមានខ្លួនឯងគឺជាអ្នកផលិតហើយគាត់អត់ដឹងថាកូនចៅគាត់ក៏ទទួលទានដូចគ្នាដែរគាត់នៅក្នុងផ្ទះគាត់គាត់ដើរកូនចៅគាត់ទេប៉ុន្តែកូនចៅគាត់ទៅញ៉ាំនៅខាងក្រៅគេមិនលក់កាទៀវកាទៀវយកពីណាយកពីសិប្បកម្មឪពុកខ្លួនឯងសិប្បកម្មអ៊ំខ្លួនឯងវិលទៅវិលមកចាវិលទៅវិលមកនឹងក៏ត្រូវតែខ្លួនគ្រួសារខ្លួនឯងបងប្អូនខ្លួនឯងជាតិសាសន៍របស់ខ្លួនឯងដែរចាគឺយើងរំលឹកថារឿងនៅឪពុកធំនេះផ្សេងតែរឿងមួយទៀតនៅជនជាតិខាងប្រទេសវៀតណាមគ្នាដែរថ្មីថ្មីហ្នឹងគឺមានការពុលនៅទឹកត្រីតែកញ្ញាមានដឹងទេតកតងជាមួយនឹងការនេះបាទគឺគាត់ធ្វើនៅក្នុងប្រទេសគាត់ទេហើយបានតែឡើយនឹងពលដល់ប្រជាជនក្នុងប្រទេសទៀតគ្នាចាទឹកត្រីនេះក៏នាងខ្ញុំធ្លាប់ជួបដែរគឺមានលក់នៅកម្ពុជាបងប្អូនគឺហើយនាងខ្ញុំក៏ធ្លាប់ទិញប៉ះដែរប៉ុន្តែនៅពេលដែលញ៉ាំទៅមានគេហៅថាខុសប្លែកពីធម្មតាគឺនាងខ្ញុំឈប់ប្រាហើយបាទនេះមិនមែនថានាងខ្ញុំទៅទិញផ្ទាល់ព្រោះនាងខ្ញុំទៅទិញគឺប្រយ័ត្នដែរភាគច្រើននាងខ្ញុំទិញបើអស់ទឹកត្រីអីឲ្យម៉ាក់ផ្ញើមកពីកពតទឹកត្រីកពតយើងគឺសិប្បកម្មធ្វើដោយប្រជាពលរដ្ឋយើងហើយទឹកត្រីគេល្បីទឹកត្រីកពតឆ្ងាញ់ហ្នឹងដឹងស្រាប់ហើយអញ្ចឹងយកមកពីកពតបើមិនអញ្ចឹងគេគឺម៉ាក់នេះខ្ញុំក៏ធ្វើខ្លួនឯងអញ្ចឹងទឹកត្រីនេះគឺបងជារមួយនឹងខ្ញុំក៏ទិញមកអញ្ចឹងទៅគឺយើងភ្លក់ទៅដឹងខុសពីធម្មតាអត់មានសារជាតិថាភ្លក់ទៅមានថាមានរសជាតិទឹកត្រីទេរសជាតិលក្ខណៈថាផ្អែមផ្អែមដូចមេស្ករមិញដឹងនេះខ្ញុំក៏មានថាដែរប៉ុន្តែដឹងថាមាននៅកម្ពុជាយើងអញ្ចឹងបងប្អូនប្រយ័ត្នប្រយែងមែនទែនកុំឲ្យមើលតែទិញប៉ះហើយឈប់ប្រើទៅព្រោះថានៅវៀតណាមកំពុងតែពុលប្រមាណនេះឯណោះនៅសង្គ្រោះមិនទាន់នៅឯមន្ទីរពេទ្យចានេះលក់នៅវៀតណាមហើយមួយទៀតតកតងទៅនឹងការដាក់លាយសារធាតុគីមីនៅឯកំពង់ស្ពឺការធ្វើស្ករចាគាត់លីជាទីឲ្យសគ្នាដើម្បីទុកឲ្យបានយូរចាមួយទៀតនោះគឺគាត់ធ្វើពីនាងខ្ញុំមិនដឹងកំពុងស្ពឺឬក៏តកែនាងខ្ញុំភ្លេចខាតប៉ុន្តែការថ្មីថ្មីនេះឯងគឺឈ្មួញគាត់យកស្ករសនិងប្រេងឆារួមជាមួយនឹងវត្ថុធាតុដើមផ្សេងផ្សេងប៉ុន្តែខាងជំនាញយើងមិនទាន់ដឹងថាតើមានលីនៅសារធាតុគីមីអត់ទេគាត់គាត់យកទៅផលិតធ្វើជាស្ករត្នោតបាទប៉ុន្តែមិនមែនជាស្ករត្នោតដែលធ្វើចេញពីទឹកត្នោតវិទឹកអីទេគឺយកស្ករសលាយជាមួយប្រេងឆាលាយជាមួយនឹងសារធាតុផ្សេងផ្សេងទៀតប៉ុន្តែមិនទាន់ដឹងថាលទ្ធផលនៃការធ្វើកសិកម្មវិច័យតើមានលីសារធាតុគីមីអត់ទេយើងសង្ឃឹមថាមិនលីទៅចោះចាព្រោះសិនតែគាត់មិនលីគឺអស់ចាគាត់យកប្រេងឆាស្ករសអីទៅធ្វើជាស្ករត្នោតបានចេញជាស្ករត្នោត